តិជនហើយឡានដែលប្រើតិចណាអត់សូវប្រើឃើញសបកកង់ដឹងហ្នឹងណាសបកកង់នេះឲ្យប្រើ10ឆ្នាំទៀតបងអត់តន់ទៅណានេះចាអែមខ្លាំងមែនទែនកាត់ចូលស្តុកថ្មីតោះរ៉ាតើ022បងបងដែលរកឡានកឡូធ្ងន់អែមជីស្ទុបបងប្អូនហ្នឹងណាប្រភេទរ៉ាតើមួយចាអែមណាកឡូធ្ងន់នេះបងប្អូនអរគុណចាអញ្ចឹងបងប្អូនចង់បានជាមួយទឹកថ្នាំស៊ីមជ្ឈមម្ចាស់ដើមមួយម្ចាស់ដើមដែលគាត់ប្រើថែលះខ្ចីក្នុងក្រៅអូយបងឲ្យអែមខ្លាំងមែនទែនណាតែតាឡានខ្ញុំឲ្យអួយតែម្ដងបងព្រោះម្ចាស់ដើមនេះគាត់ប្រើថែប្រើលះខ្លាំងមែនទែនណាចាអញ្ចឹងចង់បានឡានសំណុំម្ចាស់ដើមប្រើតិចចាបងប្អូនអរគុណអាចមកកាន់ឃ្លាំងបានព្រោះរ៉ាតើនេះអត់សបោទេបងប្អូនអរគុណណាចា022ស្តុកថ្មីប្រសអតាចង់បានកាន់លុយ17,800មកបងយកមួយខាងឃ្លាំងភ្លាមមិនចាប់ដាច់សិក្សាឆាណែលមិនចាប់ដាច់ឆៃទៅលើប្រវត្តិ CBC ទេណាចារ៉ាតើ022ប្រសនេះសំណុំកាត់មកភ្លាមភ្លាមចាសម្អាតបោកតាពុកដាក់លក់តែម្ដងអញ្ចឹងអតិជនស្រឡាញ់ពេញចិត្តជាមួយនឹងរ៉ាតើចង់បានឡានស្អាតសំណុំមានការធានាត្រឹមត្រូវជាពិសេសមានជាងឆៃជំនាញហើយសាច់ទៅលើគុណភាពបងបងអាចមកកាន់ឃ្លាំងបានព្រោះឡាននេះបាត់ផ្ទៃជិះក៏បានឡានស្អាតដែរបងបញ្ជាក់ជូនណារ៉ាតើនេះបងបងឲ្យចាអែមចាជន់ក៏ស្ទុះចាមៀតក៏ឯងលោយដូចឡាយបងប្អូនតោះចាំបងប្អូនចង់បានជាមួយនៅប្រភេទរ៉ាតើ022នេះកាន់ឃ្លាំងចាំ17,800គឺអាចជំនួសបានហើយជាមួយនឹងឃ្លាំងសំណាក់ហុកបីផ្ទាល់តែម្ដងទីតាំងផ្លូវវែងស្រីម្ដងជ័យកម្មចិត្តនឹងផែសមុទ្រសងួនអរគុណ